កបងអិច្ចតាទៅអបិច្ចតាណារឿងសំខាន់ទី1ដល់ទី2ហ្នឹងគឺសក្តីសន្តោសណាសក្តីសន្តោសហ្នឹងអើយល្អសម្រាប់ជីវិតយើងណាហើយប្រើពាក្យសក្តីសន្តោសអត់មានការសន្តោសទេបងប្អូនប្រើពាក្យថាសក្តីសន្តោសសក្តីមួយសន្តោសមួយសក្តីសន្តោសមនុស្សកាលណាមានសក្តីសន្តោសមានន័យថាសន្តោសហ្នឹងមានន័យសក្តីពេញចិត្តសក្តីត្រូវចិត្តសក្តីត្រេកអរសក្តីរីករាយនៅអវ័យគ្រប់យ៉ាងដែលយើងមានយើងបានយើងសប្បាយចិត្តណាស់តែឧទាហរណ៍ថាសម្បល់ខ្ញុំប្រកាសណាចំបាត់ប៉ណ្ណឹងវាមិនខ្មៅហើយមិនសទេចា៎ណាវាសណ្ដែកបាយពាក្យខ្មែរយើងថាសណ្ដែកបាយហ្នឹងគឺថាយើងពេញចិត្តយើងទៅកំពស់ប៉ណ្ណឹងបងប្អូនមានអីបងប្អូនពេញចិត្តទៅអត់គេហៅថារវិរវាមអត់វាតអាអួហេតហួសទំនងអំពីក្រឹកក្រមធម្មជាតិរបស់យើងម្នាក់ម្នាក់ទេអានឹងយើងបានទុកហ่ะកៅសុដីសំដោះទី2ហ្នឹងគឺសំដោះដែលសំដោះហ្នឹងគឺសំខាន់បំផុតណាស់ជីវិតរបស់យើងគឺត្រូវសំដោះគ្រប់រឿងទោះយើងមានម្ដាយបើយើងមានសំដោះមានន័យថាម្ដាយយើងមិនខ្មិចគឺយើងនៅតែពេញចិត្តឪពុកយើងមិនខ្មិចគឺយើងនៅពេញចិត្តកូនយើងមិនខ្មិចគឺយើងនៅពេញចិត្តការងារយើងសប្បាយថ្ងៃយើងនៅតែពេញចិត្តប្រទេសជាតិយើងយើងពេញចិត្តប្រទេសជាតិយើងរាជរដ្ឋាភិបាលយើងពុទ្ធសាសនាយើងវិជាបរតទូទាំងប្រទេសរបស់យើងណាគឺថាយើងពេញចិត្តនឹងគឺថាអូធ្វើឲ្យចិត្តយើងស្រស់បំព្រងរីករាយជ្រះថ្លាក្នុងដំណើរជីវិតរាល់ថ្ងៃនឹងតែម្ដងអាហ្នឹងគេហៅថាសេចក្តីសន្តោសណែណាបងអូនបញ្ញាបងអូនតារាយល់យ៉ាងទៅក៏ល្អមែនតើណាបងអូនអាហ្នឹងគេហៅថារឿងពិតនៃជីវិតហ្នឹងគឺថាសេចក្តីសន្តោសហ្នឹងទី2នៅក្នុងបីដកលេខ13ទំព័រ27នោះដល់ទី3ហ្នឹងសេចក្តីភពផង់ចិត្តកាលណាចិត្តយើងភពផង់ហើយនោះគឺល្អមែនតើនោះចិត្តយើងណាចិត្តយើងភពផង់ហ្នឹងគេហៅភពផង់ចិត្តយើងបំប្រងចិត្តយើងអត់មន្ទិលចិត្តអត់យើងអត់សង្វាស័យចិត្តយើងអត់ប្រកបដោយនិវណៈធម៌ទាំង5នោះពាក្យបាលីគេហៅកាមឆន្ទៈឃាបាទៈថេណៈមតធឧដ្ឋច្ចបច្ចវិជិកាទាំង5ហ្នឹងចិត្តយើងផុតអំពីនិវរណធម៌ទាំង5ហ្នឹងហើយចិត្តយើងនឹងបានបន្តថ្លៃធ្នូណាស់ត្រឹមទៅណាស់នេះគឺជារឿងពិតរឿងប្រកបក្នុងដំណើរជីវិតរបស់យើងហ្នឹងគឺទី3ហ្នឹងក៏ហៅថាសេចក្តីភពផង់ចិត្តណែអាភពផង់ចិត្តហ្នឹងគឺចិត្តតែវាស្អាតវាស្រស់បំព្រងចិត្តវាអត់មានកិលេសអត់មានតណ្ហាចិត្តមិនមានលោភៈទោសៈមហៈក្នុងសន្តានរស់នៅបានសុខបានចម្រើនក្នុងជីវិតរាល់ថ្ងៃអ្នកបងបញ្ញាអូនរាគឺថារឿងពិតអញ្ចឹងបងហ្នឹងគឺកៅអនុញ្ញាត3ហើយដល់អនុញ្ញាត3ដតីនោះគឺសេចក្តីប្រាថ្នាតេចតនាតូចដូចគ្នាណាហើយដល់ទី2ហ្នឹងសេចក្តីសន្តោសដូចគ្នាដល់ទី3ហ្នឹងសេចក្តីដឹងប្រមាណនៅផ្ទុយអំពីហៅហាមនោះគឺសេចក្តីមិនដឹងប្រមាណដល់នេះដឹងប្រមាណពាក្យថាដឹងណាពាក្យថាដឹងណាសេចក្តីដឹងប្រមាណមានន័យថាហេតុដែលមានសេចក្តីនឹងមានន័យថាសេចក្តីមានន័យហេតុប្រមាណមានន័យថាដំណើរក៏បានណាមានន័យថាលំអានក៏បានមានន័យថាបែបបកក៏បានមានន័យថាដំណើរពាក្យក៏បានពាក្យសេចក្តីនឹងមានន័យ8ណាក៏ខ្ញុំប្រកាសណាស់ខ្ញុំបានលើកឡើងដើម្បីប្រកេនយុគខ្លះដើម្បីបានជាប្រតិឋានជាគំរូខ្លះក្នុងប៉ុណ្ណោះដូច្នេះទី3ក៏ហៅថាសក្តីដឹងប្រមាណកណាចិត្តយើងដឹងប្រមាណគ្រប់រឿងណាដោយថាធ្វើអីវាតែទៅពេញចិត្តគ្រប់រឿងណាឧទាហរណ៍ថាបើយើងនិយាយពីប្រតិឋានតាមសពុរិស័ទធម៌7យ៉ាងបើកណាយើងដឹងប្រមាណណាក៏ហៅថាទី1ធម្មញ្ញតាធម្មញ្ញុតាភាពនៃបុគ្គលជាអ្នកស្គាល់ហេតុនឹងហេតុគ្រប់យ៉ាងយើងដឹងយើងដឹងគេហៅដឹងដឹងហេតុទី1ដល់ទី2គេហៅថាអដ្ឋញ្ញតាហ្នឹងភាពនៃបុគ្គលជាអ្នកស្គាល់ផលហេតុនិងផលត្រូវដឹងទាំងអស់ឧទាហរណ៍ថាយើងហេតុរៀនផលវាគឺចេះហេតុដែលយើងស្ដាប់ធម៌ផលវាគឺចិត្តវាស្ងប់ចិត្តវាសบายរីករាយណាហេតុដែលយើងបានសម្រានបានគ្រប់គ្រាន់ផលវាគឺយើងសុខកាយណា
វាគ្រប់គ្រាន់វាអត់ឈឺឈឺទេយើងទទួលទានទឹកល្អល្អធ្វើឲ្យសុខភាពល្អហេតុហេតុនឹងផលអញ្ចឹងមានន័យថាពុទ្ធជាម្ចាស់លោកសំដែងសព្វុរិយថាធម៌7ហ្នឹងទី1គឺស្គាល់ហេតុទី2គឺស្គាល់ផលផលរបស់ហេតុមនុស្សយើងជួយកាត់ដឹងហេតុតែស្គាល់ផលទេអត់ស្គាល់ផលអត់ដឹងផលឧទាហរណ៍យើងទទួលទានស្រាយើងដឹងថាពិសាស្រានោះគឺឆ្ងាញ់យើងដឹងហេតុអញ្ចឹងហ្នឹងប៉ុន្តែផលនៃទុកទោសរបស់នៃការផឹកស្រានោះវាទៅផលល្មិចទោសនៃការផឹកស្រា6យ៉ាងដែលព្រះសម្មាសម្ពុទ្ធជាព្រះគ្រូជាម្ចាស់នៃយើងសំដែងយើងអត់ដឹងអត់បានយល់អត់បានស្គាល់គុណវិបត្តិនៃការទទួលទានសុរាហ្នឹងវាទៅជាគុណវិបត្តិនៃជីវិតអត់ដឹងណាអត់ដឹងអត់ដឹងផលហ្នឹងទី2ដល់ទី3គេហៅថាមិនដឹងខ្លួនឯងបលៃគេហៅថាអត្តញ្ញតាភាពនៃបុគ្គលជាអ្នកដឹងខ្លួនឯងដឹងខ្លួនឯងស្គាល់ខ្លួនឯងយល់ខ្លួនឯងយល់ថាយើងចេតនាយើងជាខ្មែរយើងជាពុទ្ធសាសនិកជនយើងជាប្រជាជាបរតម៉ែជាសញ្ជាតិខ្មែរយើងកើតលើទឹកដីខ្មែរយើងជាអ្នកគោរពឆ្លាញ់ពុទ្ធសាសនាយើងជាអ្នកចូលរួមចំណែកដើម្បីជួយរៀបរដ្ឋាភិបាលកម្ពុជារបស់យើងណែស្គាល់ខ្លួនយើងមនុស្សមិនអាចធ្វើខំខុសការដឹងការយល់ទេដឹងអីមិនធ្វើតាមយ៉ាងហ្នឹងមកពីមិនតាន់ដឹងពីគុណតម្លៃនៃការយល់ដឹងអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធសំដែងនៅក្នុងគម្ពីរតៃវដាគឺបញ្ញាជាធម្មជាតិប្រសើរជាងទ្រព្យសម្បត្តិការចេះដឹងនឹងនៅក្នុងផ្ទៃពុទ្ធសាសនាលោកសំដែងថាល្អប្រសើរណាស់តកតងនឹងធម៌វិន័យនេះគឺជារឿងមួយសំខាន់សម្រាប់មនុស្សទូទៅដើម្បីគោរពអនុវត្តទៅបានសុខបានចម្រើនបានសុខបានចម្រើនតែខ្ញុំប្រកាសណាសម្បាកានលើកឡើងជាទស្សនវិជ្ជាទូទៅតកតងនឹងការហាម5ណាបំរាមហ្នឹងនឹងអនុញ្ញាតនឹងគឺថាវាល្អវាប្រពៃវាថ្លៃថ្នូរសម្រាប់ជីវិតហើយបាទឥឡូវមានអីចង់សួរសូមអញ្ជើញបាទចា៎ជាចង់បញ្ចប់តើលោកគ្រូមានពាក្យពេចន៍អ្វីចង់ផ្ដាំផ្ញើទៅកាន់បងប្អូនដែលកំពុងតែទស្សនាចាសសូមអញ្ជើញបាទចង់បញ្ចប់នេះខ្ញុំប្រកាសណាសម្បត្តិសូមទេញអារម្មណ៍បងប្អូនមកវិញថាតកតងទៅការហាម5ហាមបំរាម3យ៉ាងហើយតែយើងទៅធ្វើវាຕົកតោសមែនហើយហ្នឹងហើយហើយដល់អនុញ្ញាតកាលណាយើងធ្វើទាំង3ហ្នឹងគឺក្តីថាតិចថាតូចក្តីសណ្ដោក្តីផុសផង់ចិត្តហើយក្តីដឹងប្រមាណហ្នឹងបើចូលគ្នា4ហ្នឹងវានឹងសុខនឹងចម្រើនក្នុងដំណើរជីវិតជារៀងរហូតតាំងពីបច្ចុប្បន្ននេះទៅអនាគតពីជាតិនេះទៅមុខរហូតតាំងដល់ហ្នឹងគាត់ថាផ្ដាំផ្ញើប៉ុណ្ណឹងសម្រាប់បងប្អូនយុទ្ធកិច្ចទៅពិចារណាទៅតាមប្រពតិការដែលសំដែងនៅក្នុងព្រះវិន័យហ្នឹងគឺបីដកលេខ13ទំព័រ27នេះបាទសូមអរគុណចាសូមអរគុណលោកគ្រូជាទីបញ្ចប់ខ្ញុំម្ចាស់ខ្ញុំបកអរណានាងខ្ញុំមានសង្ឃឹមយ៉ាងមុតមមថាព្រះថេរានុថេរៈសម្ដេចអាដាមលោកជំទាវអ្នកអុកញ៉ាលោកស្រីប្រកបជាទទួលបាននូវចំណេះដឹងនិងគុណធម៌បន្ថែមដែលដោះចេញពីការអប់រំនៅក្នុងកម្មវិធីនេះនៅពេលនេះនីតិពុទ្ធោវាទសូមឆ្លេះតែប៉ុណ្ណេះសិនសូមគោរពជាងនិមន្តអញ្ជើញរងចាំព្រះសម្ដេចស្ដាប់និងទស្សនានាពេលក្រោយទៀតតាមពេលវេលានិងម៉ោងដដែលនៅពេលនេះខ្ញុំម្ចាស់ខ្ញុំប្រកាសណានាងខ្ញុំរស់ស្រស់លោកគ្រូវាគ្មិនព្រមទាំងក្រុមការងារទាំងអស់សូមក្រាបថ្វាយបង្គំលានិងជម្រាបលាសូមគោរពអរព្រះគុណសូមអរគុណ